ថ្ងៃនេះបងនឹងបង្រៀនបងប្អូនទាំងអស់គ្នាឲ្យគូរូបមុននឹងចាប់ដើមធ្វើការគូយើងប្រមូលអារម្មណ៍តាំងស្មារតីកុំបែកអារម្មណ៍ទៅណាសោះតោះបងប្អូននាំគ្នាចាប់ដើមបងបានសោះថ្មីពីណាដឹងទេមិនអាចសើរបានណាទេអាហ្នឹងហៅវាមកអស្ណាត នាងទើបតែមកថ្មីកូនពីណាគេអូវាអត់ដឹងហ្នឹងអុយផ្ទះនៅឯណាវានៅតែអត់ដឹងហ្នឹងជាកូនកំព្រាចិត្តដឹងហ่ะគ្មានផ្ទះគ្មានញាតិគ្មានគ្រប់យ៉ាងប្រាប់ហើយថារើបានតាមផ្លូវណែពួកឯងក៏និយាយថាចង់ឲ្យយើងចាំមួយទៀតណាស្ថិតក្នុងគម្រោងតែមិនទាន់និយាយគាត់នឹងចាំពួកឯងម្នាក់ពីរនាក់នេះប្របាក់ម្លឹងហើយចុះមកថែមមួយទៀតថែមខ្ញុំម្នាក់ទៀតទៅលោកតាខ្ញុំចង់មកសុំលោកតារៀនគូគំនូរខ្ញុំចង់ឲ្យខ្លួនឯងគឺជាអ្នកគូគំនូរដែលល្អផ្កាយអស់ចាស់លើគេហើយនិយាយឲ្យបើសិនជាគំនូរដែលខ្ញុំគូស្អាតចេញមកក្រៅបានទៀតហត់អស់ចាស់លោកតាប៉ិតជារឹសបានតាមផ្លូវមែនហាអញទទួលមួយទៀតទៅចុះអរគុណតាតោះយើងទៅគូគំនូរបន្តទៀតតោះតែទើបមិនកើតចេញពីពោះម៉ែឯងមែនទេប្រហែលទីដឹងខ្ញុំនេះមិនក៏មិនគូទៅគូហុកណាគេមិនដឹងទេសុំទោសណាអូនបងចង់គូរូបអីជាសិទ្ធិរបស់បងអូនគ្មានសិទ្ធិមកបញ្ជាបងទេបានហើយចង់ទៅណាក៏ទៅទៅទៅឆាប់ចេញទៅនេះនេះបងណាខ្ញុំមែនទេទេអញ្ជើញចេញសូមឲ្យចេញມັນបានដេញទេតែស្នើសុំឲ្យចេញឌឺខ្ញុំនេះខ្ញុំមិនបានឌឺទេខ្ញុំដុតតាអ្នកប្រុសត្រូវការអ្នកដុតថែមអត់ខ្ញុំយកតែកេះមកដុតបាទឯងប្រុសលឿនដល់ម៉េចយីតែមកមិនដែលបានដែរគេប្រអត់រហូតនេះមកហើយមកសบายដាស់មែនទេសบายស្អីហងអញទៅប៉ាណែកូនចង់គូគំនូឬក៏ធ្វើជាអ្នកជំនួញបើចង់គូគំនូណាទៅរត់តូបនៅផ្សារថ្មីមួយទៅហើយបើចង់ធ្វើជាអ្នកជំនួញវិញណូតាមស្រឡាញ់នាងនោះទៅចេញមកបោកស្រីទាំងរស់មកប្រុសធំអ្នកប្រុសខ្ញុំថាអ្នកប្រុសឈប់គូរូបសិនទៅហើយវាថៃឯងអូគឺមានថៃបើរូបមិនស្អាតលក់អត់បានថ្លៃហ្នឹងឯងអ្នកឆ្ដុកបើសិនជាមានណាហ៊ានយកកំលូយើងទៅលក់យើងនឹងសម្រាប់ចោលភ្លាមណាយោមិនតែប្រុសនឹងសម្រាប់ទេខ្ញុំឃើញកាច់កអងាប់ហ្នឹងមក
បានស្រេចហាមកមើលមកមើលមែនឆ្ងាញ់ដូចមែនទេណាខ្ញុំមករកលោកតាខ្ញុំជាកូនសិស្សរបស់គាត់អេនៅទីនេះជាង10ឆ្នាំហើយម្ដាយឃើញកូនសិស្សរៀបម្ដាយឯងទេខ្ញុំមករកលោកតាមិនមកសំភារណាលោកតាអត់នៅទេនៅតែចៅតាមានបញ្ហាអត់អត់មានចាំមិនទេចាំខ្ញុំទៅសិនណាហើយអូនចាំបាច់ពួនគេធ្វើអីអូយមកអញបាច់ចង់ដឹងនេះគាត់ប្រងនឹងទៅអីណាហើយបងមិនមានស្លាប់ទេហើយរួចមិនគេចេះហោះហើយឬក៏យកមិនខ្ញុំយកសោកតែបើយើងសោកនេះក៏អស់មកកឆោតឬមួយវាជាអេផលទៅមុនរូបដែលខ្ញុំគូមិនក៏ដូចនាងម្លេះតានាងជានរណាណោះឬមួយជារឿងចែកដន់ចុះហេតុអីបានជំនាញរត់គេពីខ្ញុំធ្វើអីប្រកដល់ម៉ោងស៊ីបាយហើយហើយញ៉ាំមុនទៅអើយគួរសមម្លេះខ្ញុំឃើញអង្គុយមើលរូបមនុស្សនោះមួយថ្ងៃហើយបបីតែប្រុសមើលទៅលៀនភ្នែកមកដីទៀតណាក៏វាមិនចេញមកនិយាយមួយប្រុសដែរយកនេះទៅក្រៅឯណាប្រុសអើយមកឡើងណែណែអូអ្នកប្រុសនៅក្នុងកន្ទុំហើយកំពុងធ្វើអីរឿងងាយងាយអ្នកប្រុសកំពុងតែមើលរូបគំនូដែលកើតចេញពីពោះគាត់ហ្នឹងហើយមើលអីមើលស្ទាមអែលស្ទាមអែលឡើង24ម៉ោងហើយអត់ទៅណាអូនៅក្នុងបន្ទប់នាងណាធ្វើឲ្យបងណាស្លាញ់នាងដល់ថ្នាក់ហ្នឹងហ៎មើលនឹងក៏មើលមើលអីក៏មើលមិនហ៎ដឹងថាបងស្រឡាញ់នាងជាងអូទៅបានហើយ
យមកក្រកនេះចំសរសៃចុកអមឡែអូយមកចាំងខ្ចីនេះប្រុសថ្ងៃនេះខ្ញុំមិនមែនមកបងទេណាលោកវិចិត្រកងហោឆ្នុកណាប្រុសអើយបើមករកអ្នកប្រុសមានតែបងឆ្នុកហ្នឹងហើយអាឆ្នុកមើលមុខខ្លួនឯងផងណាមុខដូចឯងនេះនោះនោះនោះបានតានាងកំនូនឹងទេមើលងាយណាតែកិច្ចឆ្នុកអត់រួចគឺអូនមកប៉ាក្មេងអាយក្មេងហ្នឹងណាបើតាមមកដឹងផ្ទះបងដូចជាអត់មានប៉ាក្មេងទេបើប៉ាបងមានអូយត្រុកទេអាយឈ្មោះអីអាឆ្នុកអឺគឺមានចុកអីដល់ប្រុសធំគឺចុកនឹងពាកសំដីដល់ប្រុសតូចឌឺដងដុតអ្នកនាងឡាងហ្នឹងហើយចង់ឲ្យបងទាំងពីរជួយខ្ញុំ
ទៅលោកគ្រូពេទ្យកូនខ្ញុំយ៉ាងម៉េចហើយមើលទៅក្បាលរបស់គេបានប៉ះទៅគេយ៉ាងខ្លាំងបើចង់ដឹងលទ្ធផលតោះទៅរកចាំគេដឹងខ្លួនសិនហើយបើសិនជាគេដឹងខ្លួនមកគឺនៅចង់ចាំអ្នកទាំងអស់គ្នាបានណាគឺសំណាងហើយចង់បើចាំអត់បានលោកគ្រូពេទ្យបើមិនចាំវាផ្លេចហើយអាហ្នឹងស្រាលទេបើឈួតវិញគឺវាធ្ងន់ធ្ងរហើយតែអ្នកទាំងអស់គ្នាមិនគិតអីច្រើនទេខ្ញុំសង្ឃឹមថាវាមិនអីនោះទេអញ្ចឹងខ្ញុំអស់ភារកិច្ចហើយខ្ញុំគិតទៅសិនហើយតោះអរគុណគ្រូពេទ្យបាទបងប្រោដឹងខ្លួនឡើងប្រោអត់ទេបងឡើងបងឈួតទេណាបងមិនក្តៅក៏បងត្រូវចាំអូនមួយដែរលើអូនលើអូនក្មួយក៏បារម្ភអីទុកទីនេះឲ្យពូនៅអាឆ្នុកមើលទៅបានហើយបើសិនជាកូនរបស់ពូឈួតក្មួយអាចទៅរកអ្នកថ្មីបានអត់ទេលោកប៉ាម៉ាកូនស្រីម៉ាណាគ្មានកូនភាសាឈួតនោះទេទុកអាឆ្នុកមើលទៅមកទៅផ្ទះយើងវិញម៉ៅតែចុះក្មួយកុំរំអីប្រដឹងនោះឡើងប្រអើយអាកូនចង្រៃអើយក្រែងអញបានប្រាប់ប៉ាហើយតាថាឯនេះជាមនុស្សរឹងមាំចុះឥឡូវហេតុអីបានបណ្ដោយខ្លួនឲ្យធ្លាក់របួសធ្ងន់ធ្ងរយ៉ាងនេះហ៎នេះសំណាងហើយដែលកូនមិនស្លាប់នោះមិនស្លាប់ទេតែឈួតឈួតអាចចង្រៃអីកូនយើងមិនអាចឈួតបានទេវើយអ្នកឆ្នោតបាទទៅបើកទ្វារមើលតើអ្នកណាគេមកបាទទៅលឿនទៅងាប់ទេមកអឺខ្ញុំជាគ្រូពេទ្យមកមើលថែអ្នកជំងឺទាំងថ្ងៃទាំងយប់និយាយទៅគឺគ្រប់ពេលវេលាទាំងអស់គ្រូពេទ្យស្អីបើគ្រូពេទ្យម៉ែលោកម្ចាស់ប្រាប់យើងអីមើលដល់ដូចຕົកចិត្តសោះបើຕົកចិត្តបាននាំទៅវិញតើយើងបាទខ្ញុំទៅវិញចឹងហើយទៅជិះឡានមកវិញជាអីជិះម៉ូតូដុំម៉ូតូដុំបានបងបីអីມັນសំខាន់ណាសំខាន់មើលអ្នកជំងឺឲ្យមានសុខភាពហ្នឹងហើយបានសំជាគ្រូពេទ្យមានវិជ្ជាជីវៈមែនខ្ញុំបើកស្ពាយឲ្យចូលងល់ដែរឲ្យទៅទិញអាវពេទ្យម៉ាប់ម៉ាប់ឯងទៅទិញអាវចុងភៅអាវពេទ្យពេលអត់ត្រូវវាត្រូវតែអាចុងភៅមានអីចុងភៅពេទ្យហ្នឹងមកញ៉ៃខ្ញុំឆ្ងល់ដែរបាក់ខ້ອຍហ្នឹងគាត់ចាប់ឯគាត់មកគាត់មើលខ្ញុំមើលអូនឯងតែឲ្យឆ្ងល់ហ្នឹងមិនដឹងថាអូនឯងពេទ្យខ្មែរឬមើលកាពេទ្យជប៉ុនបាទជប៉ុនហ្នឹងនោះសុំបែរតែម៉ាប់ម៉ាប់ក៏មើលដែរ
Thập Sơn. Thế đã lươn nhằng nâng scope lại cho đấy. Cũng chơi với nhá. Tạm nhau. Chào mày. Công bà rám nè. Nên nhóm lần nữa. Nhóm đừng lên ở tụi biết thơ bạp cho mày tới đây. Tây tây à. Rụp nút. Chia rụp ồn ánh mẹn. Cha. Hơi kệ nu trời ấy nâng ồn. Cọt ở cứ cứ à. Chào mừng. Lấy anh mày. Anh. Bắt muốn bắt bài tên nào hay chung. Cái chú tạm lời. Nghe thì dòm xa tia đây. Lúc mà thêm cái lơ pin gạo nó hòm thức ăn nhỉ. Lê bài giáp tiếp mặt mắt xì trò bố sân ơ. Mẹ cửu bếp sát, nhằm mà chẳng chẳng nè. Mẹ cửu sẽ lấy mình tạc đọp lò. Bà rùa. Mẹ cửu bếp lấy mình tạc đọp lò. Tôi sẽ cửu ní niêng tha cót chia cho vài đã bỏ niêng cho hạt ấy có chnốc ớt con niêng chân cứ mà bị nhâm thanh luôn chẳng phải cót mở ớt con thì đắng hai nam muối cặp muốn nhâm nên đằng ban là một phẹt nằng đằng hai nhâm xong tranh tức mình mắc prap còn đắng đây
mà bị con cho vai nó tam sà lan niêng tam nhai cổ pê đó niêng thò bán cái rốt chanh hơi bên nó cái nấp pê cái cu rụm niêng tục còn mơ miền nam mơ dù tao chư chặt tao chư chặt tao hơi cái thò bán cái lốp pê lơ đó lốp bốc lạc pê hơi đầy spam nó lơ khẽ ờ nãy ngày bạn chân đắng hơi cho kê nốt chia mà nốt là ó đưa mưa cọt cái đó nó cốt cứ chìm nửa lo hay là o khăng tiệt cho hai ấy con niêm bạc cày nói bạc cày mấy của niêm vô khơi nhặt luôn thì nẹp bầm ra phụ kia cho vai chắc là niêm xong chết tranh bình năng nó chộp mất năng hay mập mắm vậy chắc có thời vàng đài hai chó rụt thọt nốt chia rụt đã bỏ ở bụng mà đai đã bỏ cốt mẹn mẹn đi mày kia nên đang tham mẹn nên đang xảy khá về rụt nốt mà chọn đang nhập trong rạp cũng chơi bê mặc mình ban chơi phóng นี่คือป้าปองไรโตดิป้าปองไรลูกครูเป็ดป้าอาการะโกนระบอกช่องบาดนี่ฮะส้มลูกครูเป็ดช่วยช่องพองเตยนะลูกครูเป็ดส้มช่วยพองช่วยช่องพองลูกครูเป็ดส้มช่วยเอาเรือนลางช่วยเอาเรือนลางลูกครูเป็ดมามาช่วยติ๊กนึงมาอ๋อนี่มาส่งช่วยประนัดประยับไปดักเมาชุลโอ้ตุกมาฮะสบายก็อย่าตันเนี่ยมาได้หรอได้อาจอมอ่ะอย่าได้มาจอมโอ้ลูกเป็ดช้างประยับติดมาจ้องไม่ยัยมาจังมาแข่งจังเพียงสัทธาติยอดหูอนดังถ้าอนคือชื่อมนุษย์ใส่มาเนี่ยได้บองสอบได้ช่วยจะตามเรื่องบองละหดบองโทษเนี่ยแม่เนไปเดินในชุมชนบ้องชนเด็กน้องเนี่ยฮะบ้องจังเอาอ้นเจงพิจิตรบ้องนะบ้องใหญ่ได้ยังเอามาหมัดมาบ้องมันใหญ่อ้นมันเจงจะแน่อ้นในชุดบ้องในตามหอเหืองตามใหญ่ใหญ่บ้องอบไพ่บุญเมา
បងធូនយ៉ាងម៉េចអូនសំបីតស្លៀកពាក់សំបីតមុនទឹកសំបីតពេលញ៉ាំបាយក៏ត្រូវនៅចិត្តបងបាត់បងញ៉ាំបាយតទៅចាំរហូតដល់មែនទេបងញ៉ៃមើលបងធូនយ៉ាងម៉េចអូនបងញ៉ៃមើលបងញ៉ៃមើលបងកុំចាំងបងលើយបងញ៉ៃមើលពេលបងចាំងអូនបាក់ចិត្តនឹងអូនហើយបងមានដឹងអត់បងគឺជាមនុស្សផលតែម្នាក់គត់ដែលអើងយំដោយសារបងហើយបងក៏ជាមនុស្សផងម្នាក់គត់ក៏ជាស្នេហាដំបូងរបស់អូនដែរហើយបងម្នាក់គត់ជាមនុស្សដំបូងដែលហ៊ានចែអូនដេញអូនហើយបងតែម្នាក់គត់តែអូនស្លៀកពាក់កែអើងអើយចឹងហើយបងអូនស្រឡាញ់បងខ្លាំងណាស់អូនចង់មិត្តបងស្នេហ៍នឹងបងមើលអូនឯងតើអូនព្យាយាមតែរក្សាវាបងចាំទុកអ่ะបងបងចង់ឲ្យខ្ញុំចេញពីបងតោះតែបងនិយាយដូចខ្ញុំតើខ្ញុំចេញពីជីវិតមកបើអញ្ចឹងខ្ញុំមិនចេញពីជីវិតមកទេខ្ញុំនឹងនៅជាមួយបងរហូតនៅចិត្តបងរហូតបងចូលចិត្តគូកំនួងហើយអូនផងមកបងធ្វើបងចង់គូហូបណែគេក្បាលណែអូនចាប់ខឹងនេះបងឯណាឥឡូវអូនពៀនបងគូសាថ្មីណាអូនពៀនបងចាប់ដើមពីដំបូងវិញណាមានការអីចាហើយបងឡាយនៅណាខ្ញុំមិនដឹងហ៎ហើយបងឡាយទៅណាអើចុះជាឡាយគេនៅជាមួយអ្នកណាគេបងស្រីគាត់នៅបងឃ្លៀងកំនោះខាងក្រោយគាត់នៅមុខឃ្លៀងកំនោះចុំបាននៅណាប់ជូនណាប់ប្រងទៅមុខក្លែកំនូធ្វើអីចាអូយបាយយើងឆ្លើយមកតាមខ្ញុំមកអើអើចាំមកបងឡាយមកយាយបងបងឡាយបងឡាយមកយាយស្វាយមើលទៅភ្នែកប្រងជួយចង់មានរឿងអីប្រាប់យើងតើខាងក្នុងមានអីទៅបានជាគាត់ដូចជាខ្លាញ់ម្ល៉េះខាងក្នុងប្រហែលជាអត់មានអីទេសិតតែរបស់ចាស់ចាស់ហ្នឹងមើលទៅតើពួកយើងទៅវិញទេAh!
ឲ្យលោកច្បាស់ឆ្លាក់ពីលើផ្ទះអើយឲ្យប្រាប់ម៉េចបើយកម៉េចហ្នឹងខ្ញុំរវល់ដេកហើយភ្លើងក៏ដាច់ទៀតមើលអីឃើញកុហកម៉េចឯងចង់នៅផ្ទះហ្នឹងតទៀតអត់ឬក៏ចង់ឲ្យបងយកគំនូឯងទៅដុតចោលម៉ាប់ម៉ាប់បាមានឃើញតៃតៃអត់តៃតៃនៅមុខឯងហ្នឹងមិនមែននៅក្នុងគំនូទេអត់ឃើញទេមិនចូលមកទៅហោផ្ទះប៉ុណ្្នឹងតាពាក្យប៉ុននឹងរូបគំនូដែលពូគាត់គូហ្នឹងណាឮថាពូវាឥឡូវកំពុងរកវិធីចាញ់ពីកន្លែងគុំឃៀងបងស្រីខ្ញុំលែងចង់នៅផ្ទះនឹងទៀតទេបងឯងតាណាខ្ញុំទៅនឹងដែរអត់មានតាណាទាំងអស់ត្រូវនៅទីនេះដើម្បីជួយលោកចំាយណែបងប្រាប់ឯងថ្ងៃក្រោយបើវាមករកលោកចំាយឯងត្រូវប្រាប់បងឬអត់ឲ្យប្រាប់មិនប្រកួតចេញមករត់ដូចតែគ្នានឹងលោកនេះអត់ឲ្យរត់ទេព្រោះឯងមានបងនៅមានបងម្នាក់ទៀតបងក៏ចង់ដឹងដែរថាវានោះខ្លាំងប្រពន្ធណាទៅអីតែខ្ញុំនិយាយមិញបងស្រាប់លឺអស់ហើយមែនទេលឺអស់ហើយមានសេះសល់អ្វីទាំងអស់ហើយនេះគឺជាប្អូនប្រុសរបស់នាងឬហេតុអ្វីក៏បងមិនដែលឃើញអញ្ចឹងឃើញគាត់របស់បងមិនដែលចាប់អារម្មណ៍អូហូស្នាដើយស្នាដើយឃើញតៃអត់មកផ្ទះប៉ុណ្ណឹងហមឃើញដែរសាចង្រៃមកទាំងព្រឹកមកណាអញមិនតន់ជាសក់ស្រួលបុលផងមិនអីទេកំដរឲ្យបានតោះតោះតោះមកតាមខ្ញុំមកម៉ាម៉ាវានឹងជាមនុស្សអក្រក់បើអញ្ចឹងមែនត្រៀមសម្លាប់វាទៅម៉ាប់ម៉ាប់អូយមកដាក់សម្លាប់ហើយយឺតម្លេះមិនបានអានទេណា
មុនមួយឥឡូវបានពីរហើយលោកប្រុសតូចនឹងធ្លាក់ទៅលើផ្ទះហើយចំណាយលោកប្រុសធំមកធ្លាក់ទៅលើចានប្រគុនធ្ងន់ជាងលោកប្រុសតូចទៀតអើយវិស័យអ្នកគ្រូពេទ្យលោកប៉ាញ៉ាំអត់អីណែខ្ញុំថាគាត់ពីរនាក់តាំងតិចទៀតទៅលេងអីអីណ៎ៗហ្នឹងហើយពីរនាក់គាត់អត់អីទេគេចិត្តដឹងខ្លួនហើយកុំឲ្យយើងដឹងឲ្យសោះណាថាពួកឯងគឺជាអ្នកធ្វើបាបច្បាប់យើងកុំឲ្យពួកយើងដឹងឲ្យសោះណាថាខ្មោចលងយើងកាពីយុគមិញគឺជាពួកឯងបើអញ្ចឹងមែនកំនោះអស់ទាំងនេះយើងនៅយុគដឹកប្រាក់ខ្សោយខ្ទេចស្អីអាដុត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 កំនោះតាឯគូទុកហ្នឹងអីអ្នកជំងឺមើលទៅពីម្នាក់រហូតដល់ពីរនាក់មើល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 ទៅអត់ទុនគ្រូពេទ្យស្អាតគឺនិយាយអញ្ចឹងយើងធ្លាប់ស្គាល់គ្នាពីមុនមកអត់អីសួរអញ្ចឹងខកដែរអីណាត់បាត់មួយនៅមួយបាត់អីគេបាត់លោកប្រុសហើយទៅមួយអាឡាងទេដឹងទៅមួយឡាងបាទទៅអោបឡាងចឹងមានតើទៅជាមួយនឹងអាឆ្នុកអាឆ្នុកនោះខ້ອຍអញហ៎អូមានតើទៅជាមួយនឹងខ្មោចអីទៅបោះទៅមកខ្មោចបាត់អ្នកជំងឺទៀតទេអូយលងឹតដល់លងឹតម៉េចលោកប្រុសបងឡាយលោកប្រុសបងឡាយណែណែប្រុសបងឡាយលោកប្រុសស្វាយបងឡាយណែណែប្រុសអើយបងឡាយលោកប្រុសលោកប្រុសមកស្វាយស្វាយប្រុសបងឡាយប្រុសបងឡាយលោកប្រុសស្វាយបងឡាយណែណែប្រុសអើយបងឡាយប្រុសឡាយវីហីមកស្រន់ស្រោស្រោស្រោភ្នាក់គេភ្នាក់ឯងឲ្យស្មានតែផ្លូវឆែកខ្លួនវាឈួតលឿនឆែកស្អីរាវកងតាមរងខ្លួនខ្លាំងទុកតៅយូរហើយជាឡាយជាឡាយប្រុសមកឆ្នោត
ធ្លាប់មានមនុស្សនៅហ៎មានក្រែមានមនុស្សតែឥឡូវសល់តែក្រែបាត់មនុស្សហើយមនុស្សទៅណាមនុស្សស្លាប់បាត់ហើយគាត់គឺជាប្រពន្ធអ្នកយាមឃ្លាំងនៅទីនេះស្លាប់ដោយសារអីក៏មិនដឹងដែរលោកប្រុសធំហាមគាត់ថាមកឲ្យចូលទីនេះឲ្យសំបីតលួចមើលមិនចឹងអូព្រោះគ្មានអីមើលហ្នឹងហើយតោះយើងទៅវិញអូយយឺតបានហើយដើរយឺតអញ្ចឹងតិចអត់តន់ខ្មោចទេដឹងអូយអូយយឺតបន្តខ្មោចស្អីខ្មោចនេះឈរស្ងៀមឯងយឺតអត់បញ្ហាអញ្ចឹងឲ្យតែយឺតដឹងជាអ្នកដែលត្រូវទៅយកសោនឹងហើយមែនទេអូយទៅបងទៅyou
អស់នេះចុះមកធ្វើអីកុំចង់ដឹងអីយកវាមកចុះមកអស់មកណាកុំនោះទាំងអស់នេះបងជាអ្នកគូមែនទេត្រូវហើយគឺបងជាអ្នកគូមិនក៏បងទុកវាចោលអញ្ចឹងបងមិនបានទុកចោលទេគឺឲ្យបងជាអ្នកទុកចោលរួចចុះអ្នកប្រុសឲ្យខ្ញុំយកកំនូមកពីផ្ទះធំតៃចាស់គឺដោយសារតាយុមិញនេះគឺបានរួចកំនូទាំងអស់នេះឲ្យជាអ្នកជួយខ្ញុំតាមមើលទៅគេមិនមានបំណងអាក្រក់អីទេគេគ្រាន់តែចង់បានសេរីភាពមិនចង់នៅក្នុងស៊ុមនេះតទៅទៀតណាអូអញ្ចឹងយកមិញពួកហ្នឹងឯណាប្រុសងាប់ហើយតែបើប្រលឹងខ្មោចមែនគួរនីនៅដើមឈើដើមអីហើយមិនមិននៅក្នុងស៊ុមពុថតវិញអញ្ចឹងវាមដោយស្អីដែលក្នុងឆ្នាំអញគិតទេបងចង់បានន័យថាអូគំនូទាំងនេះវាមានវិញ្ញាណខ្មោចសន្តិដ្ឋមែនអញ្ចឹងប្រលឹងខ្មោចទាំងអស់ហ្នឹងគឺបងជាអ្នកបង្កើតមែនទេមែនទេគឺលោកច ਵਾਈ ជាអ្នកបង្កើតពួកខ្ញុំឡើងមកអីអត់មកនេះអូនទាំងអូនដែរមែនទេរូបគំនូរទាំងអស់នេះដែលខ្ញុំគូទាំងប្រមាណនេះសិតតែមានវិញ្ញាណសំបីតានាងក៏ដោយណាអូយចឹងដូចប្រហែលប្រហែលអូយទំប្រហែលបានហ្នឹងមកធ្វើខាងនេះសឹងលួចប្រលឹងអញ្ចឹងបានន័យថានាងក៏ជាខ្មោចក្នុងកណ្ដូដែរមែនទេសាច់ឈាមត្រុកលន់ដូចមិញខំទៀតហើយបើខ្មោចណាដើរកាត់ពេលថ្ងៃបានមែនណានេះអូនជាអ្វីឲ្យប្រកាសទៅខ្ញុំជាគំនូប៉ុន្តែខ្ញុំក៏ឆ្ងល់ដែរថាហេតុអីបានជាខ្ញុំមានលក្ខណៈដូចមនុស្សធម្មតាអត់ដូចគំនូដតីហ៎អូមកពីជក់ឬមួយក៏មកពីទឹកថ្នាំហ្នឹងនិយាយថាសំខាន់គឺកណ្ដាស់អាទិទេពហ្មងអស់មកមកដល់ណាឬក៏មកពីពេលដែលបងគួបងដាក់អារម្មណ៍ចូលពេកទេអូនអាចនិយាយថាមួយយ៉ាងដែរណាប្រុសអ្នកប្រុសជួយគូរូបឲ្យខ្ញុំមួយមកទុកធ្វើប្រពន្ធយកអសក្កណាគូមេហ្មងអញ្ចឹងក៏បានដែរយកតថ្នាំឲ្យជួបមកណាបានទេប្រុសប្រពន្ធហើយអត់ប្រពន្ធហើយលោកច ਵਾਈ ខ្ញុំថាយើងគួរតែមានដំណោះស្រាយល្អជាងនេះហ៎Thank you.
ម៉ងអេមួយថ្ងៃនេះគ្មានឃើញអីចេញមកផងជាឡាយឯងច្បាស់ហើយថាពួកវាទាំងអស់កាលពីយប់មិញគឺជាគំនូរបស់ជាឡាយឯងហើយពួកវាទាំងអស់នឹងវានាំគ្នាទៅណាអស់ទៅនោះមិនក៏នាងសួរអញ្ចឹងក្រែងនាងជាគ្នាពួកនឹងអីគ្នាយើងគ្នាគេស្អីបើមិនឃើញនាំទៅផ្ទះវិញអញ lưu trong màn đấy lưu vẫn đang trong màn cơm mà tịnh tịnh ôn đây trong màn cơm mà trong màn cơm mà tò អាណាតែដឹងណាI'm sorry.
ខែអរគុណអូយអរគុណសាមីក៏ចាំបាច់ខែគុំសោកពីហើយយើងរកគុំមនុស្សហៅគុំមនុស្សគេធ្វើម៉េចនៅតែស្ងៀមទៅបងហ៎តោះតោះអើចាំមិនរកកូនឃើញអូនឯងក៏ធ្វើដែរណាតាទៀតហើយអាឈ្មោះថាបាត់វាធ្វើសោដល់ណាវិញខូនផងណាមកអូនតោះអូនឯងតោះអានតែមិនរកកូនឃើញខ្ញុំដោះដែរដោះដែរអឺចង់ដោះហ្មងឯងអូយសួរច្រើនម៉េលឿនប្រញាប់រកកូនចុះអើទូចដោះអត់ដោះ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 អូយដោះដល់ផងណាមើលមើលដល់វិញមកមកជិះមើលហើយមកឯងលុកអីគេអូកូនលេងឃើញលើយមិនលុកមកនេះវាយធ្វើអីដល់ជួយនេះរកសោហើយតែមើលលើធ្វើអីសោណាធ្លាក់លើហ្នឹងនេះធ្លាក់ក្រុមដីនេះនេះហើយជួយជួយកូនសោណាណាអើយរត់នឹកឃើញអញមិនរត់ចឹងទៅអីអូយពោះអើយធ្វើបីលើធ្វើបីទៅជួយឲ្យឯងតិចមើលហ្នឹងចុះទៅដល់អើតៃសួរយ៉ាងម៉េចដល់ហ្អវាធ្វើការហត់ពេកទេសង្ស័យខ្មោចលងវាដល់បែកញ៉ាំហ្នឹងតោះរកកូនសៅគាត់ថាតដល់អើចឹងមិនរកកូននៅឃើញអូយអញអើយដើររកកូនសៅគ្រប់គ្នាដល់ពីរអ្នកវាដើររកកូនមិនដឹងយើងនឹងចឹងណានេះចាញ់មកតប្រុសព្រៀននេះចាញ់បោះហ្នឹងWe'll be right back.
tu mun. Ni wan chong thai sai. Pu ke. Ke dai. Ko san ti wan chen dai ni. Ala ni yeung ao ma chou bai hai. Bong min dai thai muoi dai. Ke bong chen dai chou sao na. Ôn lại tình hình anh á. Ở đây con chỉ sợ lắm. Bà sẽ chỉ bọn sợ lắm. Ôn tất tệ rốt nè. Bà ông rú. Bọn có thể để ổn đây. Ôn bọn xong giá chỉ mình ổn. Tại bọn xong giá chỉ mình bọn tôi đã sắp bóng cực giang đấy. Ok. Bạn thân tiện nha. Cứ bóng trên tựa chỗ sao. Nó biết là bóng nhỏ sao bán. Bóng một bò ai ôn. Hai ôn nó thua dàng nà. Tại chả sao nó ở lưu một bọt đá thua tập bán. Bạn tốt mong nó. Cứ bóng rồi tập tạm cao nha. Mình đã thông bài mình tên nha. Ôn sắp bóng. Ôn tưng. Ôn này tôi đã sắp bóng nha. Nếu cứ chỉ mà chỗ mai đã bóng cực cái bóng ở trong ngôi sập như thế, sập bóng này. Bong.
tắc kì tìm cắt mình xó à bà bị nẹ bánh nhú bà cụ khăn này một chân cái chân hồ côn nhớ lôi mà bên này ai đang thả ai chiên là ai bất bà cắt hai cầm nú đại tranh bia rõm rồi bỏ ai là ô rửa cỏ nú cứ ai chiên nẹ bằng cáo đại khôn ai đôi chân này ai tự rút về thi na xâm lạp về chào tự bà mươn đôi chân này tế ủ ai tự lắp tăng ọc này hai ta lục ba có mình đang thả xâm lạp bộ viên đó là biệt nà thế lục ba ta mà rút tên cầm nú mùi nú bầm phai về chào tự hỏi bằng miên bánh hai ấy chám bộ dưỡng chú ý ai tạm khỏi rút cầm nụ đại ba được nhìn bài mình đi cứ chỉ rút cầm nụ bày sai tay mà đang thang nhóm niệm cứ tăng bị bền à hai cầm nụ đứng tốt nơi nào được thế ui cả nó không mấy như thế này khăn á lấy hồ nước thì tiết nước lỗ khơi nha này lục ba không ủa ai tầm nay nam hay đó bàn chim mà cô rút thành giúp một chăng ba mà nó giúp ba ba à con xong xuôi mui cùng bố mày sai để con cú lục ba cho tôi tụt mày này hai đứa mèo lục ba bày sai sai kế lục ba ba ấy sắp như nó lục ba rút cùng nô này con cu ca bìm muốn nè con cu tới lục ba chỗ đó à cùng nô này lập thân nắng hay lục ba cho anh con cu con không biết con cu chính bày sai thì món hay ta cho tới hay cho tụt về nè nói hay ông có được đưa đi mau ba luôn ơi tụt về nè ôi lục ba chứ ai ai thua thế à lục ba lúc mau lớn hơn. Ông mình bay lên tít tít, ông mình lên sau ngồi lục ba đi. À lúc mau. Mẹ nó lục ba. Lục ba lớn, sạp từ ngón kia lớn ơi. Cật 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 lớn cái. Cật cật nói. Mẹ nó mau lớn hơn lục ba. Ông cật mà thích mà ông. Ông chưa cật thích mà ông. Ông hỏi được mấy lục ba hơn được. Lục ba được cái lớn. Ôi sạp từ ngón kia lớn ơi. Ôi ông ơi, cật lớn như thế ông. Nó khơi như lục ba. Dừng nó khơi nhai. Cầm nô đã ai cu bị môn đó nghe sliệp bẹ không mau mà chốt đó nghe trời ơi trời ơi trời ơi nâng cu cầm nô nâng hơi hơi miên tầm mọt ba miên tầm mọt thì hơi ăn miên phần này đi thở lục ba ăn miên phần này nâng hơi thở hơi lục ba tầm mạch bông tầm bông cu thở phía nâng ơi ông nâng ơi lời thím ơi nâng khởi ai cứ nâng chân nâng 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 ông nâng nâng cầm nô nâng nghe nâng rô kê nè nô nâng rô khăn ông à mát ông biết ai xây ý à nó chào của xin á nặng xâm lạc bê rừng múc đi chua bà na xâm lạc bà năng á xa hào nặng bà nó bỏ ngọt tất cả đồng tất cho nó hộp bà ma con nâng hơi cùng đu nâng hơi con chỉ cần cố nâng bây xanh nâng hơi nâng ba xa hành à à bây xanh nâng xa hào vậy ba xa hào nâng lạc ba à nó bỏ ngọt tất à vẫn đang bê xa hào mày cộng rô tê ไปก่อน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 
Sầm nắng ấy bộ dương châu muốn. Bởi vì châu muốn bộ dương nâng châu tan nát ấy. Mẹ anh ta. Ừ.
ីសាយាយនឹងចង់ចេញចង់ចូលតែចាប់ទៅវើយអុយអ៊ំខ្ញុំប្រកែមែនស្ដីឲ្យសុំតែខ្មោច